ក៏ប៉ុន្តែទណ្ឌកម្មរបស់អាមេរិកនាសម័យទំនើបបច្ចុប្បន្នហាក់ដូចជាមិនសូវមានប្រសិទ្ធភាពទាល់តែសោះ
ហើយពេលខ្លះត្រូវបានគេហៅថាជានយោបាយចាស់កម្រិលទៀតផងដូចជាគុយបាវេណេស៊ុយអេឡាអ៊ីរ៉ង់និងកូរ៉េខាងជើងជាដើមដែលប្រទេសទាំងនេះនៅតែបន្តដកដង្ហើមបានបើទោះជាពួកគេកំពុងស្ថិតនៅក្រោមទណ្ឌកម្មសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកក៏ដោយអ្នកជំនាញបានព្យាយាមពន្យល់ថាទណ្ឌកម្មអាមេរិកអាចទទួលជោគជ័យនៅក្នុងសំណុំរឿងតូចតាចតែប៉ុណ្ណោះតែនៅពេលនិយាយដល់ការផ្លាស់ប្ដូររបបដឹកនាំវាហាក់ដូចជាសឹងតែមិនដំណើរហើយមានហេតុផលសំខាន់មួយដែលគេអាចយកមកសំអាងបាននោះគឺនៅពេលអាមេរិកដាក់ទណ្ឌកម្មលើប្រទេសណាមួយមហាអំណាចផ្សេងផ្សេងដូចជាចិនតែងតែចេញមុខធ្វើជាវីរៈបុរសជិះសេះសទៅសង្គ្រោះប្រទេសទាំងនោះនៅពេលដែលផលប្រយោជន៍តម្រូវឲ្យធ្វើដូច្នេះទណ្ឌកម្មអាមេរិកតែងតែបង្កវិនាសកម្មដល់មនុស្សជាតិក្រុមអ្នករៀបចំគោលនយោបាយអាមេរិកយល់ថាការដាក់ទណ្ឌកម្មគឺជានយោបាយមួយដែលមានគោលដៅជាក់លាក់លើថ្នាក់ដឹកនាំនៃរដ្ឋាភិបាលឬរបបដឹកនាំមួយតែជាក់ស្ដែងនៅពេលទណ្ឌកម្មត្រូវបានអនុវត្តប្រជាជនសាមញ្ញស្លូតត្រង់ជាពិសេសស្ត្រីមានផ្ទៃពោះទារកអ្នកជំងឺមនុស្សចាស់និងកុមារតែងតែខ្លាចជាអ្នករងគ្រោះធ្ងន់ធ្ងរជាងគេទៅវិញហើយជួនកាលវាបណ្ដាលឲ្យពួកគេបាត់បង់ជីវិតថែមទៀតផងជាឧទាហរណ៍ទណ្ឌកម្មសេដ្ឋកិច្ចដែលអាមេរិកបានដាក់លើប្រទេសអ៊ីរ៉ាក់កាលពីទសវត្សរ៍ឆ្នាំ1990ត្រូវបានគេរាយការណ៍ថាបានធ្វើឲ្យកុមារច្រើនជាង50ម្នាក់បាត់បង់ជីវិតចំណែកឯរបាយការណ៍មួយរបស់អង្គការសហប្រជាជាតិកាលពីឆ្នាំ1993បានបង្ហាញថាទណ្ឌកម្មអាមេរិកលើប្រទេសហៃទីបានផ្ដាច់ជីវិតកុមារ 1,000 នាក់ក្នុងមួយខែនៅពេលនោះដោយឡែកនៅអ៊ីរ៉ង់ទណ្ឌកម្មអាមេរិកក៏បានចូលរួមចំណែកធ្វើឲ្យមនុស្សប្រមាណជា 1,600 នាក់ស្លាប់ដោយសារវីរុស H1N1 កាលពីឆ្នាំ2019ផងដែរត្បិតដោយសារតែទណ្ឌកម្មសេដ្ឋកិច្ចវាធ្វើឲ្យអ៊ីរ៉ង់ជួបឧបសគ្គក្នុងការនាំចូលបរិក្ខារពេទ្យនិងទទួលជំនួយនានាពីបរទេសហើយនេះមិនទាន់រាប់បញ្ចូលជនរងគ្រោះដទៃទៀតនៅក្នុងប្រទេសដែលជាប់ទណ្ឌកម្មអាមេរិកដូចជាសេរីវេណេស៊ុយអេឡានិងកូរ៉េខាងជើងផងក៏បញ្ជាក់ថាទណ្ឌកម្មមិនមែនសម្រាប់តែការការពារប្រជាធិបតេយ្យនិងសិទ្ធិមនុស្សប៉ុណ្ណោះទេតែវាក៏ត្រូវបានទីក្រុងវ៉ាស៊ីនតោនប្រើផងដែរដើម្បីបង្ខំឲ្យប្រទេសដទៃធ្វើតាមខ្លួនឬទុកប្រឆាំងនឹងបណ្ដាប្រទេសដែលជាប់ចោទថាប្រឆាំងនឹងផលប្រយោជន៍អាមេរិកប្រទេសខ្លះទទួលបានអភ័យឯកសិទ្ធិពីអាមេរិកដូចជាអ៊ីស្រាអែលដោយសូម្បីតែតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ក៏មិនអាចប៉ះពាល់បានផងដោយសារអាមេរិកកាងនៅពីក្រោយបើទោះជាអ៊ីស្រាអែលរងការចោទប្រកាន់ថាបានប្រព្រឹត្តបទឧក្រិដ្ឋសង្គ្រាមឬរំលោភសិទ្ធិមនុស្សប្រឆាំងប្រជាជនប៉ាឡេស្ទីនក៏ដោយនៅក្នុងសំណុំរឿងឃាតកម្មលើអ្នកកាសែតអារ៉ាប៊ីសាអូឌីតលោកចាម៉ាខាសូជីកាលពីឆ្នាំ2018កាន់តែបង្ហាញយ៉ាងច្បាស់ថាទណ្ឌកម្មអាមេរិកត្រូវប្រើរបៀបណាឬក៏ប្រឆាំងនឹងអ្នកណាក្រុមអ្នកស៊ើបអង្កេត UN និងសភាអាមេរិកសុទ្ធតែធ្វើការសន្និដ្ឋានដូចគ្នាថាឃាតកម្មលើលោកចាម៉ាខាសូជីមានជាប់ពាក់ព័ន្ធនឹងថ្នាក់ដឹកនាំកំពូលអារ៉ាប៊ីសាអូឌីតតែរដ្ឋបាលលោក Biden មិនបានធ្វើអ្វីនោះទេហើយរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken បានបញ្ជាក់ថាសហរដ្ឋអាមេរិកនឹងមិនដាក់ទណ្ឌកម្មដោយផ្ទាល់លើរាជវង្សអារ៉ាប៊ីសាអូឌីតឡើយដោយសំអាងថាទំនាក់ទំនងជាមួយអារ៉ាប៊ីសាអូឌីតគឺមានភាពធំធេងជាជាងបុគ្គលតែម្នាក់កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ